បើសិនជាយើងយកក្រាស់ស៊ីខ្លាំងគឺអស់អាលីងហ្មងតោះនេះបើសិនជាយើងអត់ទាន់ចេះអញ្ចឹងទី1យើងត្រូវដោះវាចេញសាប់តិចមកតោះណាសាប់វាទី1សាប់ដើម្បីអីដាច់ស្នាមចោលសិនស្នាមកទួលកទួលចោលសិនត្រូវអត់ហ្នឹងហើយមួយមួយសិនអញ្ចឹងមកណាហើយយកម៉ាស៊ីន X7 ខ្ញុំបាទតោះមួយទៀតអញ្ចឹងកន្លែងនេះប្រភេទសក់នេះគឺនៅសល់ហើយយល់ទេត្រូវធ្វើម៉េចឲ្យបានទី1យើងត្រូវប្រើក្រាស់ទូចនេះបាច់ទីប៉ុន្មាន ទី1 ទី1ណាមើលយើងមួយមួយសិនណាកុំលឿនពេកមួយមួយចេះមកនេះតោះនេះយើងមួយមួយចេះយើងដាក់មកចេញស្អាតហ្មងឃើញទេសកចូលមកឃើញទេនេះមួយដល់ពេលអូទៀតអានេះយើងស៊ីខាងលើណាយើងស៊ីខាងលើនេះយើងដឹងថាយើងស៊ីខាងណាយើងស៊ីផ្នែកខាងលើត្រូវអត់ OK ណាខាងលើដល់អញ្ចឹងយើងមកខាងក្រោមនេះយើងត្រូវស៊ីមកកន្លែងណាទៀតនេះចុងក្រាស់នេះយល់អត់ បាទ ចុងក្រាស់តិចតិចនេះបាច់ទីប៉ុន្មាន 3 ទី3ឃើញទេអញ្ចឹងបាញ់ចែកក្រាស់បាច់ឲ្យយើងឲ្យស្រែកអស់ហើយអញ្ចឹងអត់មានពិបាកទេអញ្ចឹងបើយើងលូកមកកន្លែងណាយើងលូកមកយើងស៊ីកន្លែងហ្នឹងបងតអត់ បាទ OK អត់យល់ទេអញ្ចឹងយើងដឹងគោលដៅរបស់យើងស៊ីគឺមកសក់មកឃើញស្អាតចឹងបងតខ្ញុំនិយាយអត់ចុះឧទាហរណ៍ក្នុងករណីជើងសក់នេះរៀងស្ទើបើកមុខឲ្យអស់ហើយបើអូសរៀងវែងវែងចេះមកតោះនេះអូសរៀងវែងវែងមកបើយើងប្រើ X7 ណាពេលយើងប្រើម៉ាស៊ីនធំហើយវាអត់អស់យើងអូសមក អាអូនដល់ពុំលេខ1 អត់ទេអូសតែជើងខាងក្រោមទេអញ្ចឹងណាអញ្ចឹងមកកន្លែងនេះពេលដែលយើងសក់ទៅវានៅសល់នេះនេះសមោខ្មៅឃើញអត់ បាទ យើងបាច់ទីប៉ុន្មាន 3 បាច់ទី3ណាឃើញទេឡើងបដិញវាឡើងមកអញ្ចឹងសក់ហ្នឹងវាចេញ smooth អត់ចេញឡាញច្បាស់អត់ OK អញ្ចឹងកន្លែងនេះចេញតិចយើងស៊ីដើរក្បាច់ទីប៉ុន្មាន ទី1 បាច់ទី1មកឃើញទេស្អាតបាត់មិនតន់អត់មក